មួយនេះគឺមកពេលហើយដោយសារយើងមានប៉េងប៉ោះច្រើនខ្ញុំចង់ដាក់ប៉េងប៉ោះ បន្លាយផុយហើយស្លឹកគ្រៃស្លង់ស្រង់ ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺថាប្លែកភ្នែកចម្លែកអារម្មណ៍ហើយហើយក៏មិនលេងស៊ីអីណាបងប្អូនចឹងវីដេអូថ្ងៃនេះប្រហែលចម្លែកបន្តិចដោយសារតែព្រឹកនេះខ្ញុំបង្ហាញបងប្អូនកុំឲ្យល្បីថាងកូនបើអត់ចេះធ្វើម្ហូបឥឡូវថ្ងៃនេះខ្ញុំនាំបងប្អូនមកមើលការធ្វើម្ហូបរបស់ខ្ញុំប៉ុន្តែមុននឹងធ្វើម្ហូបដល់បេះបន្លែនៅជុំវិញផ្ទះខ្ញុំមកធ្វើម្ហូបអញ្ចឹងខ្ញុំឥឡូវត្រូវដាំបាយសិន ហើយឥឡូវនេះយើងប្រើអុសបងប្អូនដោយសារតែការប្រើអុសល្អមួយយ៉ាងត្រង់ថាយើងជួយកាត់បន្ថយការចំណាយរបស់យើងអញ្ចឹងណាបងប្អូនហើយអុសស្រួលទេដូចបងប្អូនឃើញហើយនៅខាងក្រោយផ្ទះគឺសុទ្ធតែព្រៃនេះដើមឈើធំធំអញ្ចឹងយើងអាចរកអុសស្រួលហើយយើងប្រើអុសនឹងឯងយកមកចម្អិនម្ហូបរបស់យើងអញ្ចឹងអុសនេះកាប់តិចទៅបងប្អូនបើសិនបានឃើញវីដេអូមុនខ្ញុំដឹងហើយនៅកន្លែងនេះគឺថាសុទ្ធតែព្រៃទេអញ្ចឹងពេលដែលយើងសម្អាតយើងកាប់វាទុកអញ្ចឹងឥឡូវនេះវាងាប់ហើយយើងអាចយកវាមកកាប់វាខ្លីៗអញ្ចឹងទៅយើងដុតដាំបាយអញ្ចឹងណាហើយបថៅនេះគឺថាអត់មុតទេបងប្អូនតែឡាចង្គង់ខ្ញុំជួយជំនួយចឹងខ្ញុំកាប់អុសដាក់ដាំបាយសិនហើយបន្ទាប់មកទៀតបានដើររកបេះបន្លែដើម្បីយកមកធ្វើម្ហូបបងប្អូនជីវិតនៅស្រុកស្រែអញ្ចឹងឯណាបងប្អូនលើអ្នកខ្លះចង់មកនៅស្រុកស្រែនៅស្រុកស្រែហ្នឹងនេះជីវិតនៅស្រុកស្រែគឺអញ្ចឹងឯងប៉ុន្តែស្រាប់អ្នកដែលអត់សូវមានលុយនេះអញ្ចឹងសារអ្នកមានលុយទៅបែរនៅស្រុកស្រែក៏ដោយអាចសោយរាជបានដេកសិនជាបថៅនេះកាប់គ្មានដាច់ទាំងបងតើចង្គង់ជួយគ្មានដាច់ទេបងប្អូនអើយបថៅខ្ញុំនេះគឺថាដល់កហើយឥឡូវប្រកាត់ភ្លើងសិនហើយប្រកាត់ភ្លើងស្រួលទេបងប្អូនយើងនៅព្រៃអញ្ចឹងគឺថាអត់មានអីពិបាកទេហើយនៅនេះក៏មានសិតតែស្លឹកឈើយើងយកមកប្រកាត់បាននេះជីវិតប្រចាំថ្ងៃសាមញ្ញអញ្ចឹងឯងបងប្អូននេះអត់មានដែរទៅណាទេហើយក៏ដែរបានទៅហាងណាភីសាអីណាអត់ទេគឺថាព្រឹកឡើងមុននឹងទៅបរៀនសិស្សរៀបចំដាំបាយធ្វើម្ហូបឲ្យហើយព្រោះថ្នាក់រៀនខ្ញុំម៉ោង10បើខ្ញុំបរៀនសិស្សអញ្ចឹងមានអ្នកខ្លះសួរថាអ្នកគ្រូទៅនៅស្រុកអញ្ចឹងធ្វើអីគេដោយសារតែមានបងប្អូនមួយចំនួនដេញថាខ្ញុំនឹងធ្លាប់នៅសៀមរាបអញ្ចឹងណាធ្វើគ្រូនៅនោះបរៀនអស់15ឆ្នាំហើយខ្ញុំមកនៅស្រុកនឹងឆ្ងល់ថាអ្នកគ្រូមកធ្វើអីរោស៊ីអីចឹងណាបងប្អូនអត់មានរោស៊ីអីទាំងបងអើយរថ្ងៃរោស៊ីតបាយមកហូបហ្នឹងឯងនិយាយលេងបងប្អូនគឺថាខ្ញុំទៅបរៀនសិស្សដោយសារតែយើងធ្លាប់ធ្វើការងារហ្នឹងហើយពេលយើងមកនៅស្រុកនៅដូចថាជួយមើលម៉ែនៅជាមួយម៉ែអញ្ចឹងបើសិនតែយើងអត់ធ្វើវាអាចថាចំណេះដឹងរបស់យើងក៏វាបាត់ទៅដែរអញ្ចឹងយើងបរៀនសិស្សមួយថ្ងៃពីរពេលព្រឹកផងល្ងាចផងអញ្ចឹងទៅទី1ជួយដល់ក្មេងនៅក្នុងភូមិក្នុងសហគមន៍នៅគាត់មានឱកាសរៀនភាសាអង់គ្លេសទី2គឺយើងជួយដល់ចំណេះដឹងរបស់យើងកុំឲ្យវាផ្លេចចឹងណាបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំកាត់ភ្លើងបងប្អូនទាំងអស់គ្នាមើលនេះស្លឹកសរសៃទេសម្រាមនៅខាងក្រោយអាយ៉ាប៉ុណ្ណេះឆេះហើយបងប្អូននេះយើងដាក់ដុតភ្លើងទៅហើយបាយដាំនឹង ចក្រានចេះពេលខ្លះឆ្ងាញ់ដែរបងប្អូនឈ្ងុយឈ្ងុយផ្សេងភ្លើងហើយបើសិនមានធ្យូងទៀតកាន់តែល្អខ្ញុំមានធ្យូងដែរនៅក្នុងធ្យូងយើងទិញគេដែរប្រុសដុតខ្នាតកើតទេអត់ទីមួយអត់ចេះដុត រោស៊ីខាងកាប់អស់ដុតចេះធ្យូងអញ្ចឹងណាហើយចាំមើលដាំបាយថ្ងៃនេះមើលបានបាយហូបអត់បងប្អូនអានេះអស់ដែលយើងកាត់វាទុកណាបងប្អូននៅស្រុកស្រែគឺសំខាន់ជាងគេគឺអស់ហ្នឹងឯងអញ្ចឹងបើយើងអត់មានអស់ដុតទេក៏យើងធ្វើម្ហូបទៅអត់កើតដែរអញ្ចឹងពេលដល់យើងកាត់អស់ទុកយើងដាក់កលអញ្ចឹងស្រួលឲ្យអស់វាឆេះណាបងប្អូនកាលមុនចង្ក្រានដាក់នៅខាងនោះប៉ុន្តែឥឡូវនេះថ្ងៃវាបែរទៅទិសផ្សេងទៅវារាំងក្តៅអញ្ចឹងខ្ញុំទៅសេរីចង្ក្រានមកខាងនេះវិញដាក់ធ្យូងចូលដាក់ធ្យូងចូលបន្តិចអញ្ចេះទៅឲ្យវាមានងើកល្អណាបងប្អូនហើយនៅពេលដែលបាយយើងពេលផ្ងំទៅវាឈ្ងុយក្លិនធ្យូងណាបងប្អូនអ្នកដែលអត់ដែលធ្លាប់ជាមួយអ្នកគ្រូដឹងឈ្ងុយស្អីធ្យូងយាយមានបាយឆ្ងាញ់ដែរចាស់ចាស់ចូលចិត្តដាំបាយជាមួយធ្យូងគាត់ថាបាយឆ្ងាញ់ខ្ញុំថាតាមពួកគាត់ដែរទេតែខ្ញុំហូបឆ្ងាញ់មែនដែរបងប្អូនឥឡូវដាំដុតភ្លើងហើយលាងកដាក់ដាំបាយសិនហើយឆ្អិនទ្រូបន្លែកនេះក្រោយចាក់មកលាងចេះក្លិនវាឡើងក្អូបបងប្អូនចាស់ចាស់ចូលចិត្តបាយតុនតុនជាពិសេសគឺម៉ែខ្ញុំហើយខ្ញុំក៏ចូលចិត្តដូចគ្នាដែរអង្គនេះគេថាធម្មជាតិតែមិនដែរទិញគេដូចគ្នាទេបងប្អូននៅស្រុកស្រែមានប៉ុន្តែអត់មានអង្គធ្វើខ្លួនឯងទេបងប្អូនឃើញស្រែខ្ញុំហើយស្រែគេម៉ែមាន2ទួយទួយនឹងធ្វើស្រែអត់សូវកើតទេនៅតំបន់ខ្ញុំនេះដោយសារតែដីវាសវាអត់សូវមានជីជាតិណាចុះទៅធ្វើស្រែអត់សូវបានហើយទិញតែគេហូបទេអង្គនេះក៏ទិញគេដែរប៉ុន្តែវាល្អយើងយកអង្គល្អបងប្អូនក៏លាងគេមកឡើងឈ្ងុយអីយ៉ាដោយសារអង្គវាធម្មជាតិចឹងទៅគេមិនសូវសម្អាតវាឲ្យស្អាតអស់ណាចឹងទៅលាងច្រើនទឹកដែរតែនៅកន្លែងនេះស្រួលបងប្អូនទឹកល្អណាទឹកថ្លាទៅយ៉ាងបងប្អូនឃើញទេហើយអត់ខ្វះទេទឹកចុះយើងចង់លាងពុំមែនក៏បានដែរនឹងខ្ញុំយកទៅដាក់ដាំសិន ដែលទៅលាងអង្គមកវិញចង់លុតភ្លើងបាត់បងប្អូនអូខេឥឡូវឆេះហើយតោះឥឡូវនេះយើងទៅមើលបន្លែសិនបងប្អូនបាយទូនេះឲ្យចាំមកតិចទៀតបានយើងមកតែនតែនតែនបងប្អូនអានេះពេញប៉ោះដែលខ្ញុំដាំណាព្រឹកមិញពេលបេះអត់បានថតឲ្យបងប្អូនមើលទេទៅក៏នឹកឃើញថាពេលធ្វើម្ហូបថ្ងៃនេះក៏ចង់បង្ហាញដល់បងប្អូនទាំងគ្នាបានឃើញពីជីវិតសាមញ្ញសាមញ្ញនៅស្រុកស្រែក្រក់ឡើងដាំបាយធ្វើម្ហូបអញ្ចឹងហើយតំណាំនៅជុំវិញផ្ទះហើយនេះពេញប៉ោះខ្លួនឯងអត់មានគីមីអីទេណាបងប្អូនគឺថាដាក់ដាំហើយវាដុះមកអញ្ចឹងហើយក៏មានពោតអានេះអុកក្រាស្អីគេអ្នកខ្លះថាពោតបារាំងខ្លះពោតលាវអីតែ មិនដឹងដែរនេះទៅនឹងមានដែរតែបងប្អូនពេលមុនប្រហែលជា4 5ឆ្នាំ10ឆ្នាំមុនក៏អត់ទាន់មានឃើញទេបន្លែនេះអានេះដូចនាំចូលយកមកដាំនៅស្រុកយើងហើយដាំស្រួលមែនទែនដល់ពេលដាក់ដាំហើយវាដុះផ្លែមកសឹងតែថាហូបអត់ទើនណាបងប្អូនអញ្ចឹងនេះពេញប៉ោះស្អាតណាស់នេះឡើងមូលខ្លំបងប្អូនហើយឆ្ងាញ់អូហូវីតាមីន C អឺខ្ញុំចង់ស្លម្ជូរបងប្អូនប្រហែលជាស្លម្ជូរតម្លៃដោយសារយើងអាចដាក់ពេញប៉ោះបានណាហើយនេះខ្ញុំលាងទឹកស្អាតហើយហើយ okra នេះស្រាប់ខ្ញុំគឺខ្ញុំអត់សូវចូលចិត្តញ៉ាំអញ្ចឹងឯងដោយសារពេលញ៉ាំទៅវាដូចអន្តាយអន្តាយដល់មុនដឹងអានេះរសជាតិវាគឺវាមានល្អូនល្អូនអន្តាយអន្តាយទឹកវាណាអញ្ចឹងខ្ញុំអត់ចង់យកវាមកទៅពៀតែខ្ញុំមានរបៀបផ្សេងមួយទៀតគឺខ្ញុំកាត់វាកង់កង់ហើយខ្ញុំដាក់ត្រាំចូលក្នុងកែវទឹករបស់ខ្ញុំបងប្អូនពេលដាក់អញ្ចឹងយើងអាចផឹកទឹកទៅក៏ឆ្ងាញ់ដែរអញ្ចឹងខ្ញុំហាន់វាដាក់ចូលក្នុងកែវទឹករបស់ខ្ញុំនេះហើយខ្ញុំផឹកវារាល់ថ្ងៃបងប្អូនអានេះពេលដែលយើងទុកវាបន្តិចទៅវាទឹកវាឡើងតែពេញទឹកបងប្អូនតែផឹកទៅស្រួលអានេះជួយប្រព័ន្ធរំលាយអាហារយើងល្អណាហើយក៏ឆ្ងាញ់ដែរអង្គុយនៅក្រោមដើមឈើឡើងទៅជាស្រែបងប្អូនទោះបីជាខែប្រាំងក្តៅខ្លាំងក៏ដោយប៉ុន្តែយើងនៅអាចិត្តដើមឈើវាល្អវាថាទោះបីក្តៅប៉ុន្តែវាមានអាខ្យល់ត្រជាក់ហ្នឹងមកដែរដោយសារដើមឈើនៅនឹងក្រោយផ្ទះបងប្អូនហើយធំធំនេះហើយលើសលេងសត្វយំអត់ជីចៃជីចៃជីចៃឡើងព្រោះហើយនេះខ្យល់បក់មករំភើយរំភើយត្រជាក់ស្រួលល្អម៉ែក៏ចូលចិត្តនៅតែនឹងខាងក្រោយផ្ទះនៅក្រោមដើមឈើហ្នឹងឯងហើយខ្ញុំក៏ដូចតែគ្នាទេនៅនេះតិចស្រួលព្រោះអីយើងមានស្ទឹងនៅខាងក្រោយដែលបងប្អូនឃើញហើយពេលដែលខ្យល់បក់មកវាមានចំហាយទឹកអីខ្លះដែរអញ្ចឹងណាវាមិនហួតហែងខ្លាំងទេព្រៃនៅតំបន់យើងនេះគឺនៅមានដើមឈើព្រៃច្រើននៅជុំវិញអញ្ចឹងទោះបីជាក្តៅក៏វាមិនហួតហែងណាបងប្អូនតើនៅកន្លែងខ្លះក្តៅគឺក្តៅខ្លាំងតែម្ដងវាអត់មានព្រៃឈើអីច្រើនអញ្ចឹងណាតែនៅនេះអត់សូវអីទេអញ្ចឹងហើយខ្ញុំសបាយជាពិសេសចូលចិត្តធ្វើម្ហូបខ្ញុំចូលចិត្តធ្វើម្ហូបប៉ុន្តែហូបកើតមិនកើតអត់ដេញទេគឺអាស្រ័យទៅលើអ្នកហូបតែបើម៉ែដំបូងគឺគាត់ពិបាកដោយសារតែធម្មតាម៉ែនៅមួយបងស្រីអញ្ចឹងបងស្រីពងគាត់ធ្វើម្ហូបត្រូវមាត់ម៉ែណាតែពេលដែលខ្ញុំមកនៅស្រុកវិញអញ្ចឹងក៏ម៉ែមកនៅជាមួយខ្ញុំវិញអញ្ចឹងពេលមកនៅមួយខ្ញុំដំបូងក៏អត់សូវចេះហូបទេស្នាដៃខ្ញុំក៏ថាសាបអីអញ្ចឹងណាប៉ុន្តែខ្ញុំចេះបញ្យល់ថាម៉ែអានឹងសុខភាពអីចឹងតែឥឡូវអត់ទេគឺគាត់ស្អីក៏គាត់ហូបបានដែរឲ្យតែកូនធ្វើឲ្យហើយជាពិសេសខ្ញុំគឺថាដោយបងប្អូនដេញហើយតំណាំជួយវិញផ្ទះគឺធ្វើម្ហូបតែនឹងតំណាំដែលខ្លួនឯងដាំនឹងទេដូចពេញប៉ោះហ្នឹងអញ្ចឹងឯងនេះអញ្ចឹងពេលខ្លះស្លម្ជូរពេលខ្លះឆាវិលទៅវិលមកអញ្ចឹងណាបងប្អូនតែថ្ងៃនេះគឺដោយសារតែវាមានទុំច្រើនអញ្ចឹងទៅខ្ញុំក៏គិតថាស្លម្ជូរតម្លាច់ដោយសារម្សិលមិញស្ងោហើយអញ្ចឹងថ្ងៃនេះស្លម្ជូរម្ដងបងប្អូនអញ្ចឹងស្លម្ជូរយើងអាចដាក់ពេញប៉ោះនេះចូលអញ្ចឹងយើងនឹងទៅរោតម្លាច់ហើយនឹងធ្វើម្ហូបជាមួយខ្ញុំដែលចង់ដឹងថាអ្នកគ្រូចេះធ្វើម្ហូបអត់ចេះល្បីทั้งអ្នកគ្រូទៅតែបរៀនសិស្សហើយលោកអត់ចេះធ្វើម្ហូបឥឡូវចាំមើលថាម្ហូបអ្នកគ្រូធ្វើតំណងអត់អញ្ចឹងណាបងប្អូនទាំងគ្នាយើងដាំបាយនឹងចក្រានអស់អញ្ចឹងបងប្អូនអត់មានមកដាក់ដាំឲ្យដើរទៅបាត់ទេណាមកវិញគឺធានាថាអត់បានបាយហូបទេបើមិនឆៅក៏ជ្រាយដែរឬក៏ខ្លោចដែរអញ្ចឹងទៅដាំបាយនឹងចក្រានអស់គឺត្រូវតែអង្គុយមើលអញ្ចឹងបងប្អូនមើលរហូតទៅតែយើងចិត្តឲ្យដាក់ ផ្ងំបាយហើយបានយើងអាចដើរចេញបានបើយើងដាំនៅចង្ក្រានភ្លើងស្រួលតែគ្រាន់តែយើងចុចហើយយើងទៅធ្វើការបាត់ទៅមកវិញបាយឆ្អិនអានេះអត់មានអាចធ្វើចូលបានទេណាបងប្អូនចុះហើយត្រូវអង្គុយមើលរហូតទៅដល់បាយពុះហើយបានចិត្តបាយអញ្ចឹងខ្ញុំឃើញថាបាយយើងចិត្តពុះហើយបងប្អូនដោយសារយើងដាំមិនសូវច្រើនទេពុះហើយពុះតិចតិចហើយនេះបងប្អូន okra ដែលខ្ញុំដាក់ត្រាំទឹកមិញហ្នឹងអានេះបេះស្អែកបន្តទៀតឥឡូវខ្ញុំត្រូបេះតឡាយបងប្អូននៅខាងក្រោយហើយក៏ចង់ឆាសណ្តែកមួយចានដែរទេសណ្តែកនេះដូចអស់អត់សូវមានសណ្តែកសង្ស័យតែម៉ែបេះយកទៅលក់ព្រឹកមិញចង់ឆាសណ្តែកមួយចានខានហូបឆាសណ្តែកដូចជាប្រហែលថ្ងៃហើយតែអត់មានថាជាម៉ែគាត់បេះយកទៅលក់នៅខាងមុខចាំមើលដល់ទៅមើលខាងមុខបន្តិចហើយតឡាចនេះបងប្អូនចង់បានមួយណាក៏បានដែរនេះតែត្រូវយកអាល្មមស្លកុំឲ្យចិត្តធំពេកនេះអាចជ្រើសរើសបានបងប្អូនដូចនៅផ្សារហ្នឹងបេះភ្លាមយើងយកទៅស្លភ្លាមអានេះស្អុយបាត់ហើយនេះស្លឹងទៅលុកលុកបងប្អូនចូលពីក្នុងមួយខ្ញុំមកចូលពីក្នុងវិញខាងក្នុងហ្នឹងមើលស្រួលជាងបងប្អូននេះអាយ៉ានេះឃើញអត់ដូចខ្ញុំបង្ហាញថ្ងៃមុនម្ដងដែរអីបេះអត់ទាន់អស់ទេបងប្អូនហើយនេះយើងរៀបចំធ្វើថ្នាលដាំបន្តទៀតអានេះមិនបានវាឡើង OK អត់អីហ៎នេះបងប្អូនទាំងអស់គ្នាមើលតឡាចល្ងោកល្ងល់នេះច្រើនណាស់បងប្អូនអញ្ចឹងខ្ញុំគិតថាបេះមួយបេះអាណាតែយើងម្ចាស់ខ្លួនឯងយើងកុំបេះយកអាធំបេះអាទូចល្មមហើយខ្ចីល្អអានេះនៅខ្ចីល្អទេអញ្ចឹងខ្ញុំកាត់បដោយទៅយកអានេះណាបងប្អូននេះមួយនេះគឺមកពេលហើយដោយសារយើងមានពេញប៉ោះច្រើនខ្ញុំចង់ដាក់ពេញប៉ោះបើសិនម៉ែក៏អត់សូវចង់ហូបទេអាចមានឆាសណ្តែកមួយមុខទៀតតែអត់មានសណ្តែកទេឥឡូវខ្ញុំដើរទៅមើលម៉ែនៅខាងមុខសិនតោះបងប្អូនគីឡូម៉ែគាត់យកសណ្តែកទៅលក់នៅខាងមុខដែរនេះអានេះទៅដុះក្តឹបមកច្រើនណាស់បងប្អូនអើយនេះល្អមួយយ៉ាងដែរទី1យើងបានសុខភាពល្អទី2យើងអត់សូវចំណាយលុយច្រើនទិញបន្លែទិញអីយើងណាទី2បងប្អូនឃើញអត់នេះយើងអាចលក់បានខ្លះដែរដើម្បីចំណូលប្រចាំថ្ងៃរបស់យើងណាបងប្អូនមួយថ្ងៃមុនមានគេមកទិញដែរតើអញ្ចឹងទៅយើងអាចលក់ឲ្យអ្នកភូមិនឹងខ្លះដែរអញ្ចឹងទៅក៏បានចំណូលខ្លះផងហើយឡើងសប្បាយចិត្តដល់ពេលដែលយើងបានលុយមកដោយកម្លាំងយើងឈាមដែលយើងខំប្រឹងដាំអញ្ចឹងណាបងប្អូនហើយដាំនេះមិនមែនខ្ញុំម្នាក់ឯងដាំទាំងអស់ហ្នឹងទេគឺបងប្រុសខ្ញុំជួយដាំអូនេះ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 សណ្តែកគូបងប្អូននេះបេះគួនេះបដ ாய் ទៅអូនេះខាងនេះទៀតនេះមានទៀតអត់នៅខាងក្នុងនោះខែមានទៀតនេះនេះដាក់ក្នុងជាលយ៉ាងសិនមកហើយបងប្អូនមកមើលអានេះដាំក្រោយទេប៉ុន្តែវាដុះល្អណាស់បងប្អូនផ្លែវាក៏កាន់តាច្រើនដែរអានោះវគ្គទី1អានេះវគ្គទី2យើងដាំដំណាំយើងដាំបណ្ដេញគ្នាណាមានមួយសាមួយសាអញ្ចឹងទៅដើម្បីពេលដែលបានផ្លែមកយើងហូបវាដូចថាបណ្ដាក់គ្នាមិនដល់វាអស់ទឿនណាបងប្អូនទាំងគ្នាហើយឥឡូវនេះយើងកំពុងតែរៀបគម្រោងដាំឃ្លោកប្រហែលជាមានអ្នកខ្លះឆ្ងល់ថាអត់ដូចអត់ឃើញមានឃ្លោកអ្នកគ្រូឃ្លោកអត់ទាន់បានដាក់ដាំទេបងប្អូនខ្ញុំបេះសណ្តែកគួរបន្តទៀតទៅអូនេះមានដែរអត់ភ័យទេបងប្អូនឲ្យតែមានសាច់មានត្រីឬក៏មានអីខ្លះមកយើងដើរផ្សំផ្សំជុំវិញផ្ទះបើស្លប្រហើក៏ស្រួលដែរយើងដើរផ្សំជុំវិញផ្ទះមកក៏បានមកស្លហើយដូចយើងឃើញយ៉ាងនេះបានក្រិនខ្ញុំទៅមើលម៉ែបន្តិចបងប្អូនដោយសារតែសង្ស័យតែម៉ែគាត់បេះសណ្តែកយកទៅដាក់លក់នៅខាងមុខអញ្ចឹងបើអត់ឃើញមានសណ្តែកនៅខាងនេះអស់សណ្តែកនេះល្អឃើញនេះមានអារម្មណ៍មិនដឹងបងប្អូនឃើញខ្ញុំសប្បាយចិត្តណាស់អាយ៉ានេះក្តឹបក្តឹបមកនេះមកលងគ្រប់ធៀងនេះសតតែក្តឹបតឡាយបងប្អូនបកាតឡាយក្តឹបតឡាយអនងចេះមកឃើញហើយក៏សប្បាយចិត្តដែរអី ខ្ញុំទៅមើលសដែកបន្តិចម៉ែគាត់ដាក់លក់នៅខាងមុខព្រឹកឡើង តាំងពីព្រលឹមដឹងតែម៉ែក្រោកឡើងបេះតំណាំហើយបេះនងតឡាចសដែកគាត់ហ្នឹងយកមកដាក់លក់នៅខាងមុខផ្ទះនេះបងប្អូនចឹងពេលគាត់មកដាក់លក់ទៅក៏បានប្រាក់ទិញកាទៀវម៉ែក៏លក់រើថ្ងៃមួយថ្ងៃខ្លះមកសមមិនបាន3000អីដែរថ្ងៃខ្លះបាន4000ថ្ងៃខ្លះ2000ថ្ងៃខ្លះក៏អត់បានដែរទេអូនេះសដែកម៉ែបងប្អូនមើលអ្នកដេកលក់បន្លែជាមួយចៅបានណាម៉ែលក់ដាច់ទេលក់ឲ្យមកពឿននេះលក់ឲ្យគេមកពឿនលក់មកព្រឹកធំឲ្យបានមកពឿននងម៉ានម៉េះអូនេះថាមែនមែនខ្ញុំឆ្ងល់ថាម៉េចអត់ឃើញសណ្ដែកណានោះក៏ពិតម៉ែបេះយកលក់អស់ហើយបងប្អូនសណ្ដែកចុងដៃម៉ែបេះព្រឹកម៉ែញហ៎ម៉ែនេះខ្ញុំមក shopping នៅផ្សាររបស់អ្នកម្ដាយខ្ញុំហើយឆាត់នេះដាក់គ្រោះកុំឲ្យកដៅបងប្អូនខ្ញុំម៉ែលក់មួយបាច់ប៉ុន្មាននេះម៉ែមួយបាច់ធំនេះមួយពឿនណាអូមួយបាច់ស្រេចមួយពឿនខ្ញុំយកអារាយម៉ែនេះទៅឆាមួយចានម៉ែយកប៉ុណ្ណេះបានទៅឆាមួយចានទៅថែមបន្តិចទៀតទៅម៉ែលក់តាមនោះទៅម៉ែខ្ញុំចង់ហូបឆាសណ្ដែកខានហូបឆាសណ្ដែកយូរហើយឡំជូរតឡាចមួយចានផងម៉ែនងតឡាចហើយនេះម៉ែដាក់លក់នំផ្លូវចឹងឯងបងប្អូនចឹងពេលគេជិះម៉ូតូឬក៏ជិះកង់ឆ្លងកាត់តាមនេះឃើញឈប់ទិញបន្លែម៉ែហើយលក់មកព្រឹកថប់ឲ្យបានលុយ1000តែព្រឹកមិញហូបកាទៀវអស់3000ហើយញ៉ាំអត់រួចខ្លួនទេឥឡូវនេះយើងយកបន្លែបានហើយតែនគឺថាសណ្ដែកគួរហើយតឡាចយកទៅស្លតែម្ដងបងប្អូនសណ្ដែកគួរខ្ញុំឆាតឡាចស្លម្ជូរបើសិនជាម៉ែមិនចង់ហូបស្លម្ជូរតឡាចទេគាត់ហូបឆាសណ្ដែកទៅតែម៉ែអត់អីទេឥឡូវស្រួលទេគាត់បានអីក៏គាត់ហូបដែរហើយសុខភាពគាត់ក៏ល្អជាងមុនច្រើនផ្លូវកាយផ្លូវចិត្តហើយគឺចេកបងប្អូននេះតំណាំចេកបន្តិចទៀតតាមួយឆ្នាំទៀតហ្នឹងគឺសបោហើយប្រហែល 3-4 ខែទៀតក៏មានដុះធំហើយមានផ្លែទៀតចាំថតចេកបងប្អូនមើលទៀតបងប្អូនមើលតំណាំនេះហើយក៏ខ្ញុំត្រូវការស្លឹកគ្រៃបន្តិចដែរយកទៅស្លយើងសក់ស្លឹកគ្រៃយកទៅស្លម្ជូរដាក់បងស្លឹកគ្រៃក៏ឲ្យកាត់ឆ្អាបចឹងណាបងប្អូនយ៉ាអានេះស្លឹកគ្រៃមែនអត់ស្លឹកគ្រៃខ្ញុំឃើញវាល្អពេកបងប្អូនចឹងចង់ភ្ញាក់វាឡើងខៀវបៃតងខ្ចីមុនឃើញនេះឡើងចង់ភ្ញាក់អីស្លឹកគ្រៃមែនអត់យើងបានស្លឹកគ្រៃប៉ុណ្ណេះបានហើយហើយមើលនៅក្នុងក្រុងមួយជួរនេះខ្ចីភ្លើងផ្លាក់ខ្ចីវាមើលវាទួយទាំងបងតែហល់ខ្លាំងណានេះតែអត់ទាន់ឃើញដុះមកទេដាក់ដាំហើយតែអត់ទាន់ឃើញបានដុះមកទេមួយនេះមកពេលល្មម មានគ្រាប់រាងធំគ្រាន់ដែរតែអត់អីទេណាតែឆ្ងាញ់ប៉ុណ្នេះបើម៉ែពេលហូបដំឡូងគាត់ចូលចិត្តរសជាតិដូចដំឡូងរាងមានគ្រាប់តិចតិចណាបងប្អូនតែខ្ញុំអត់ទេខ្ញុំចូលចិត្តអាខ្ចីខ្ចីមែនទេតែម៉ែគាត់ចូលចិត្តអាមានគ្រាប់ចឹងទៅពិបាកដែរគាត់ថាមានគ្រាប់ឆ្ងាញ់តែខ្ញុំមានគ្រាប់អត់សូវឆ្ងាញ់ มันឈ្ងុយដាក់ក្នុងឆ្នាំងភ្លក់ទៅហើយខ្ទឹមច្រាំខ្ទឹមហើយដាក់ក្នុងឆ្នាំង បាក់អឺបាយឡើងឈ្ងុយបងប្អូនឥឡូវបាយឆ្អិនហើយមើលមើលផោះតាំងបញ្ជាក់បងប្អូនថាអ្នកគ្រូដាក់បាយអត់ឆ្អិនអីអត់មែនទេឆ្អិនហើយឥឡូវបាយយើងឆ្អិនហើយចឹងទៅខ្ញុំត្រូវលើកបាយចេញមកសិនដាក់កន្លែងនេះសិនទៅហើយក៏ស្លបងប្អូនកឹះដេងហើយនេះដេងស្រួលទេហើយជាតិនេះឯងដេងនឹងដេងព្រៃបងប្អូនអញ្ចឹងទៅឈ្ងុយណាឃើញដើមអញ្ចឹងមែនប៉ុន្តែវាឈ្ងុយនេះទូចតែឡើងឈ្ងុយក្រិនណាកាត់ចេះភ្លាមនេះបងប្អូនឡើងឈ្ងុយដេងបណ្ដោយណាយកទៅដាក់ស្លសិនត្រូវកោសវាអស់សបកបានតិចទៀតយើងស្លជាមួយត្រីពងបងប្អូនម៉ែក៏ចូលចិត្តហូបត្រីនេះដោយសារតែវាអត់សូវមានឆ្អឹងញញ៉ៃទេហើយត្រីនេះត្រីពោគេរកបានពីទន្លេប៉ុន្តែមិនមែនត្រីពោដែលគេចិញ្ចឹមទេគេថាត្រីដែលគេរកបានអញ្ចឹងណាគេថានៅនេះអ្នកនៅនេះគេហៅថាត្រីព្រៃបងប្អូនអញ្ចឹងយើងពីមុនលាងអំបិលម្ដងហើយអីតែពេលដែលយើងត្រូវពេលស្លយើងត្រូវលាងបន្តទៀតចូលបដ ாய் ទៅឲ្យត្រីវាឆ្អិនជាមួយនឹងគ្រឿងកាត់ឆ្អាបម្សិលមិញស្ល បើស្ងោប៉ុន្តែថ្ងៃបន្ទាប់មកស្លម្ជូរដែរតែម្ជូរគ្រឿងបងប្អូនអញ្ចឹងទៅថ្ងៃនេះស្លម្ជូរតែអត់បានដាក់គ្រឿងទេ ម្ជូរដែរតែអត់គ្រឿង 7បងប្អូនបេះនៅមុខផ្ទះខ្លួនឯងទេហើយក៏អត់ទាន់ទុំដែរអំពិលនេះអញ្ចឹងយើងស្លំជូរយើងត្រូវការដាក់អំពិលប៉ុន្តែតឡាចវាជូរហើយពេញប៉ោះក៏ជូរដែរអញ្ចឹងដាក់ពីរគួរសិនណាប៉ុន្តែពីរគួរនេះយើងមិនដាក់ទាំងអស់ណាបងប្អូនលាងទឹកវាស្អាតអាយ៉ាអូវាគុលហើយវាចិត្តទុំបងប្អូនហើយអូស្រក់ទឹកມືអត់នេះបងប្អូនអំពិលគល់បងប្អូននឹងតំណងអំបិលម្ទេសខ្ញុំចិត្តនេះហូបមួយម៉ាត់សិនអំបិលម្ទេសហូបតបែកហូបស្វាយថ្ងៃមុនបងប្អូនណាលាងទឹកឲ្យស្អាតសិននេះស្រក់ទឹកមាត់ចេះមកបងប្អូនជ្រលក់ញយល់ចេះមកនេះអូជូរតែឆ្ងាញ់បងប្អូនអូសំណាត់វាមានគ្រាប់ឲ្យអសុំម៉ាត់ទីកំពុងមកជូរ7យកមកស្លទេតែវាគល់លើតំណងពេកញ៉ាំម៉ាត់សិនទុហូបបន្តវាក្បាលអំពូលលេបទឹកមាត់តែអូឆ្ងាញ់ខ្ញុំដាក់ទឹកត្រីចូលបន្តិចបងប្អូនដោយសារតែខ្ញុំអត់ដាក់ប្រហុកទេធម្មតាស្លម្ជូរខ្មែរយើងចូលចិត្តដាក់ប្រហុកស្លម្ជូរស្លអីចឹងតែខ្ញុំអត់ដាក់ប្រហុកទេដោយសារតែអត់មានទម្លាប់ហូបប្រហុកដាក់ក្នុងស្លអញ្ចឹងបើស្លគ្រឿងខ្ញុំចូលចិត្តកូរគ្រឿងមួយដាក់ប្រហុកបន្តិចតែស្លម្ជូរស្រស់អញ្ចឹងអត់ដាក់ទេដាក់តែទឹកត្រីបន្តិចចូលទៅហើយឡើយពុះហើយដាក់តឡាចម្ជូរអត់ទាន់ដាក់ទេដោយសារបើសិនដាក់ម្ជូរមុនគឺតឡាចវាអត់ផុយបងប្អូនអញ្ចឹងដាក់បន្លែមុនសិនឲ្យវារាងផុយបន្លែបានដាក់ម្ជូរចូលហើយអត់អាចដាក់ម្ទេសបានទេមានបងប្អូនខ្លះអាចមើលហើយតែអូស្អាដាក់ម្ទេសជួផងតំណងឆ្ងាញ់តែម៉ែគាត់ហូបអត់កើតអញ្ចឹងទៅអត់ដាក់ទេអញ្ចឹងពេលចង់ហូបម្ទេសតែដាក់ចានខ្លួនឯងក្រោយឡាយផុយហើយស្លឹកគ្រៃស្លង់ស្រង់ស្លឹកគ្រៃចឹងសិនដាក់ពេញបោះចូលក៏ដោយ តែនតែនតែនបងបងឃើញមកថង់ធំនេះនេះសាច់ជ្រូកខ្ញុំប៉ុណ្្នឹងឯងគឺថាយកមកឆាសណ្ដែកបងប្អូនសាច់ជ្រូក3ជាន់ ឈ្ងុយអត់បងប្អូនដល់គ្នាឈ្ងុយណាស់ខ្ញុំក្រលាងជីនេះនឹងឈ្ងុយនេះជីដង្វងបងប្អូនវ៉ាវឡងឈ្ងុយរសជាតិមិនដែរអូរៀងច្រើនបងប្អូនឃើញច្រើនអញ្ចឹងភាគច្រើនខ្ញុំស្លអញ្ចឹងពេលព្រឹកអញ្ចឹងហើយយើងទុកដល់ពេលល្ងាចមកពេលទៀតអញ្ចឹងណាបងប្អូនឆ្ងាញ់ហើយឆ្ងាញ់បងប្អូនដាក់ជីវងចូលភ្លុកក៏ដោយនេះឆ្អិនបាត់ឈ្ងុយអត់បងប្អូនហេឈ្ងុយឈ្ងុយឆ្ងាញ់ឆ្ងាញ់ពិសាភ្លក់ម្ដងទៀតពេលខ្លះភ្លក់ឡើងទៅឡាឆ្អែតមុនពេលញ៉ាំបាយទៀតពេលយើងភ្លក់សឡតលឺសលេងអញ្ចឹងมันឆ្ងាញ់ណាបងណាមានភ្លក់ស្ងាត់ស្ងាត់ឆ្ងាញ់ទេថាឆ្ងាញ់ហ៎ឥឡូវដល់ពេលត្រូវឆាសណ្ដែកម្ដងហើយបងប្អូនដាក់ប្រេងឆាចូលឈ្ងុយឡើងឈ្ងុយខ្ទឹមបងប្អូនចឹងខ្ញុំពងខ្ទឹមឈ្ងុយអត់ដាក់ឲ្យខ្លោចទេពេលណាដាក់ខ្ទឹមឡើងក្រហមវាខូចគុណភាពខ្ទឹមអញ្ចឹងប៉ុណ្ណឹងហើយខ្ញុំដាក់សាច់ចូលចិត្តបានឆាសណ្ដែកញ៉ាំហើយឈ្ងុយអត់បងប្អូនឈ្ងុយណាស់បើខ្ញុំដាក់ម្រេចចូលបន្តិចតែម៉ែគាត់ហូបម្រេចអត់កើតទេចឹងអត់ដាក់វិញបើសម្រាប់ខ្ញុំវិញបន្លែសណ្ដែកប៉ុណ្ណេះល្មមបងប្អូន តែម៉ែគាត់ហូបអត់កើតទេអញ្ចឹងតដាក់តអភ័យឲ្យគាត់អញ្ចឹងស្រួលគ្នាខ្ញុំចូលចិត្តញ៉ាំស្រួយហើយម៉ែគាត់ចូលចិត្តទុនទុនប៉ុន្តែស្រួលទៅតាមម៉ែអញ្ចឹងត្រូវហូបទុនដូចគាត់ដែរហើយម៉ែហូបរសជាតិយ៉ាងដិតប៉ុន្តែខ្ញុំរសជាតិស្រាលអញ្ចឹងម៉ែស្រួលតាមខ្ញុំវិញអញ្ចឹងយើងហូបរសជាតិយ៉ាងស្រាល ភ្លក់មួយសិនអាយ៉ាខ្ញុំអត់ស្កក់សណ្តែកដល់ពេលដែលយើងដាំអញ្ចេះក្នុងបងប្អូនគឺថាវាផ្អែមខ្ញុំចូលចិត្តហូបឆាវដែរប៉ុន្តែនេះវាអត់ទាន់ផុយខ្លាំងទេប៉ុន្តែវាឈ្ងុយហើយវាដឹងតែផ្អែមហើយឆ្ងាញ់ឆ្ងាញ់មែនទេបងប្អូនអាបងប្អូនវាឈ្ងុយក្លិនសមាជិកថ្មីរបស់ខ្ញុំនេះយ៉ាអូលាក់ភ្លើងលើយជូរតឡាចមកជូរស្ងោមកជូរស្ងោហូបម្ដងអត់កើតចង់ស្លន់ម្ដងម៉ែឯងហូបកើតអាម្ដងម៉ែឥឡូវទៅលឿននឹងម្ដងតែនេះស្លត្រីពោម៉ែចូលចិត្តត្រីពោចឹងស្លមកចូលតឡាចដាក់ពេញប៉ោះម៉ែភ្លក់មើលមើលមិនដែរជប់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 ឆាស្ដែកដូសបាយម៉ែបាយខ្ជូងឈ្ងុយណាម៉ែ ចាំរមរានស៊ីតែខ្ជូង រមរាហូបតែខ្ជូងមិនម៉ែ រមរាណាំតែបាយអូសបាយខ្ជូងទេ ឆ្ងាញ់នេះម៉ែភ្លក់ចាំមើលមើលឆ្ងាញ់អត់ម៉ែមកហូបឆ្អិនភ្លាមម៉ែក៏ដើរមកដល់ល្មមប្រហែលជាគាត់ហេវខ្លាំងហើយដោយសារគាត់អង្គុយលក់ននងមកព្រឹកធំហើយនៅខាងមុខផ្ទះជាងខ្ញុំក៏រៀបចំបាយជូនម៉ែពិសាហើយថ្ងៃនេះវីដេអូមានតែប៉ុណ្្នឹងឯងបងប្អូនគឺថតពីសកម្មភាពខ្លះៗពីជីវិតដ៏សាមញ្ញនៅស្រុកស្រែជនបទឲ្យបងប្អូនបានទស្សនាដែរអរគុណច្រើនសម្រាប់ការស្វែងរកបានបងប្អូនទាំងអស់គ្នាយើងជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើនជម្រាបលា។